សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសាលីពេលទៅដល់ប្រទេសថៃត្រូវបានស្រីស្អាតជនជាតិថៃជាច្រើនចោមរោមសំថនកុមារាដល់ពូកែរបស់កម្ពុជាធុចសាលីបានធ្វើដំណើរកំសាន្តទៅកាន់ប្រទេសថៃអស់រយៈពេល5ថ្ងៃ4យប់ហើយហើយនេះគឺជាលើកទី1ដែលប្អូននិងក្រុមគ្រួសារបានធ្វើដំណើរកំសាន្តទៅក្រៅប្រទេសក្នុងនោះកុមារាដល់ពូកែរបស់កម្ពុជាធុចសាលីព្រមទាំងប្អូនប្រុសរបស់គេបានធ្វើឲ្យកក្រើកបណ្ដាញសារព័ត៌មានជាតិនិងបរទេសដោយមានខាងទូរទស្សន៍ជប៉ុនបានស្កាត់មកជួបនិងសម្ភាសប្អូនប្រុសទាំងពីរភ្លាមក្រោយពីលើកដំណឹងថាប្អូនប្រុសទាំងពីរទៅធ្វើដំណើរកំសាន្តនៅប្រទេសថៃហើយអ្វីដែលអស្ចារ្យគឺខាងទូរទស្សន៍ជប៉ុនបានមកសម្ភាសប្អូនដល់ទៅពីរដងថែមទៀតមិនត្រឹមតែប៉ុណ្ណោះក្នុងដំណើរកំសាន្តនេះប្អូនធុចសាលីក៏ត្រូវបានស្វាគមន៍យ៉ាងកក់ក្ដៅពីសំណាក់ស្រីស្រីស្អាតស្អាតដែលជាជនជាតិថៃដោយស្រីស្រីទាំងនោះបានសុំប្អូនធុចសាលីថតជាមួយយ៉ាងសប្បាយរីករាយហើយប្អូនប្រុសពិតជាសប្បាយចិត្តណាស់មិននឹកស្មានថាប្អូនប្រុសមានថ្ងៃនេះឡើយប្អូនអរគុណយ៉ាងជ្រាលជ្រៅនៃការឲ្យតម្លៃដល់ប្អូនបែបនេះចា៎ប្អូនប្រុសធុចសាលីនិងធុចតិតជាគឺថាមានការល្បីមែនទែនគ្រាន់តែទៅដល់ប្រទេសថៃមានដំណើរកំសាន្តដើរនៅក្នុងផ្សារយើងឃើញថាមានបងបងស្រីស្រីស្អាតស្អាតជាច្រើនសំប្អូនប្រុសថនមិនត្រឹមតែប៉ុណ្ណោះក៏មានអ្នកសារព័ត៌មានរបស់ប្រទេសជប៉ុនមកសម្ភាសប្អូនប្រុសទាំងពីរនាក់ទៀតផងគឺរហូតទៅដល់2ដងឯណោះពួកគាត់ទាំងពីរនាក់យើងឃើញថាដូចជាតារាដែលល្បីមួយរូបអញ្ចឹងគឺមានអ្នកសុំថតក៏ដូចជាសម្ភារនៅការសន្ទនាជាភាសាថៃទីផងចាយើងឃើញថាប្អូនប្រុសប្រកបជាអាចនិយាយតាក់ទងបានហើយនេះគឺជាមោទនភាពមួយសម្រាប់ប្អូនប្រុសដោយប្អូនប្រុសមិននឹកស្មានថាគាត់បានមានដល់ថ្ងៃនេះទេចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាហើយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានក៏ដូចជាការថាអធិប្បាយរបស់នាងខ្ញុំខុសឆ្គងលើសលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចាសូមអរគុណសូមគោរពលា